ម្ហូបតែមួយរបៀបស្លខុសគ្នាបើយើងស្លចេះច្នៃថែមគ្រឿងតែបន្តិចទេចេញមកមើលទៅគឺគួរឲ្យចង់ញ៉ាំរសជាតិក៏ឈ្ងុយឆ្ងាញ់ដែរដូចថ្ងៃនេះបងប្អូនខ្ញុំស្ងោរស្ពៃកញ្ញាញ់ជាមួយនឹងសាច់ជ្រូកចិញ្ច្រាំរបៀបស្លងាយណាស់បងប្អូនតែចេញមកមួយឆ្នាំងនេះមើលទៅគួរឲ្យចង់ញ៉ាំជំរាបសួរពុកម៉ែបងប្អូនកាលពីមុនបើម៉ែឲ្យខ្ញុំស្ងោរស្ពៃកញ្ញាញ់ណាគឺខ្ញុំដាក់ដាំទឹកហើយបង់ស្ពៃកញ្ញាញ់ចូលថែមអំបិលថែមស្ករថែមប៊ីចេងគឺបានហើយដល់ពេលលើកមកទឹកឡើងខ្មៅតែឥឡូវអត់ទេបងប្អូនលើកមកមិនឲ្យចាញ់ម្ហូបក្នុងហាងទេដែលរបៀបស្លរបស់ខ្ញុំខ្ញុំមានប្រើដូចជាសាច់ជ្រូក3ជាន់សាច់ជ្រូក3ជាន់មានជាតិខ្លាញ់ស្ងោរទៅធ្វើឲ្យបន្លែទន់ឆ្ងាញ់តាំងឆាយធូរថ្លៃទេបងប្អូនមកកញ្ចប់ប៉ុណ្ណឹង1000រៀលយើងអាចស្លបាន4 5ដងតៅហ៊ូបែបនេះគឺសម្រាប់ស្ងោរសាច់វាទន់ទន់ខ្ញីខ្ញុំដាក់ប៉ុនមេដៃឲ្យជួយកាត់ឆ្អាបចំណែកឯវ៉ាន់ស៊ុយដើមខ្ទឹមគ្រឿងឈ្ងុយខ្ញុំទុកបង់ក្រោយគេខ្ទឹមសក៏ខ្ញុំដាក់ខ្ទឹមក្រហមក៏ខ្ញុំដាក់ការ៉ុតខ្ញុំដាក់មួយមើមតូចដាក់ច្រើនអត់ឆ្ងាញ់តែបើអត់ដាក់ក៏អត់មានពណ៌គួរឲ្យតាក់ទាញដែរស្ពៃកញ្ញាញ់ខ្ញុំទិញមកថ្ងៃនេះអត់សូវល្អទេបងប្អូនប៉ុន្តែធៀងវាតូចៗបែបនេះស្លទៅទន់ឆ្ងាញ់ដាក់ម្រេចគល់វ៉ាន់ស៊ុយខ្ទឹមសបុកចូលគ្នាម្រេចចាបងប្អូនខ្ញុំដាក់រៀងច្រើនព្រោះខ្ញុំចង់ឲ្យស្ងោរស្ពៃកញ្ញាញ់ហ្នឹងហឹរតិចតិចតែហឹរម្រេចក្មេងៗអាចញ៉ាំបានមិនដូចហឹរម្ទេសទេបុករួចដួសវាយកទៅលាយជាមួយនឹងសាច់ជ្រូកចិញ្ច្រាំថែមម្សៅស៊ុបតិចប្រេងល្ងឬក៏ប្រេងឆាមួយស្លាបព្រាពីរស្លាបព្រានិងប្រេងខ្យងអញ្ចឹងមកច្របល់ឲ្យចូលជាតិថែមស្លឹកខ្ទឹមនិងស្លឹកវ៉ាន់ស៊ុយខ្លះចំណែកឯការ៉ុតសល់ពីខ្ញុំចិត្តម៉ូតខ្ញុំហាន់ឲ្យល្អិតៗដាក់ដែរសាច់មុននឹងយកទៅស្លយើងយកមកច្របល់គ្រឿងដូចនេះក្លិនវាឡើងឈ្ងុយពេលយកទៅស្លសាច់ក៏នៅមានជាតិឆ្ងាញ់ដែរច្របល់ឲ្យសព្វទុកសិនដាក់ដាំទឹកឲ្យពុះបង់ខ្ញីខ្ទឹមក្រហមមុនគេការ៉ុតស្ងោរបែបនេះយើងត្រូវដាក់មុនបងប្អូនព្រោះអីក្របផុយណាស់ទុកឲ្យពុះយកសាច់ចិញ្ច្រាំដែលយើងលាយគ្រឿងមិញមកសូនឲ្យរាងមូលមូលដូចប្រហិតបង់ចូលបងប្អូនសាច់នេះបើឲ្យស្វិតដូចប្រហិតគឺអត់ទេទុកឲ្យពុះឆ្អិនសព្វបានខ្ញុំភ្លក់មើលបន្តិចសិនដើម្បីឲ្យដឹងរសជាតិថាស្ទើរប៉ុណ្ណាបន្ទាប់មកខ្ញុំថែមទឹកត្រីអំបិលស្ករប៊ីចេងបងប្អូនរសជាតិប្រៃផ្អែមតម្រូវចិត្តខ្លួនឯងបានឆ្ងាញ់បន្ទាប់មកភ្លក់មើលម្ដងទៀតបើល្មមហើយចុងក្រោយដាក់ស្ពៃក្រញាញ់តៅហ៊ូយើងដាក់ក្រោយគេព្រោះអីតៅហ៊ូវាទន់បើសិនជាយើងដាក់កូរចុះកូរឡើងគឺបែកអស់ចំណែកឯតាំងឆាយរសជាតិវាស្តៀងជាមួយនឹងឆៃប៉ូវដែរយើងដាក់បន្តិចទៅធ្វើឲ្យសម្លរបស់យើងអត់តលាន់ពុះសមម្ដងទៀតបន្ថែមដើមខ្ទឹមដើមវ៉ាន់ស៊ុយរួចរាល់ហើយបងប្អូនស្ងោរស្ពៃកញ្ញាញ់ជាមួយនឹងសាច់ជ្រូកចិញ្ច្រាំបែបងាយងាយឈ្ងុយឆ្ងាញ់ណាស់បងប្អូនរសជាតិខ្ញុំស្លបែបសាបសាបទេញ៉ាំតែម្ហូបក៏បានដែរហត់តែមួយចានគឺបែកញើសខ្ចាយជាពិសេសអ្នកកើតផ្ដាសាយញ៉ាំហើយធូរច្រមុះតែម្ដងអរគុណពុកម៉ែបងប្អូនដែលចូលមកទស្សនាវីដេអូស្ងោរស្ពៃកញ្ញាញ់របស់ខ្ញុំតាំងពីដើមរហូតដល់ចប់បើបងប្អូនចូលចិត្តចង់ធ្វើគឺអាចធ្វើបានងាយងាយតែឆ្ងាញ់អរគុណជម្រាបលាជួបគ្នានៅវីដេអូមុខម្ហូបថ្មីៗទៀត bye bye.